ឈូនៅយ៉ឃើញរឿងមិននឹកស្មានដល់ស្រីដែលគាត់ចូលចិត្តសន្លប់លើសាឡុងលើទឹកចិត្តនោះមានឈាមក្រហមមួយធ្លុកធំដឹងថាមានរឿងមិនល្អគាត់គិតថានាងគិតខ្លីធ្វើឈួតប្រញាប់ចូលផ្ទះនាងជាមួយប្អូនស្រីចូលដល់ប៉ះជាមួយចៅហ្វាងពួកគេដួលលើឥដ្ឋសុងលីងក៏សង្កត់ចៅហ្វាងតែម្ដងពួកគេមើលមុខគ្នាភ្នែកពួកគេច្របូកច្របល់បេះដូងលោតញាប់មិនអាចលាក់បានអ្នកកំពុងធ្វើអីហ្នឹងអ្នកឈួតហើយមែនទេអ្នកធ្វើអីក្នុងផ្ទះហ្នឹងខ្ញុំកំពុងធ្វើអីអ្នកមិនឈួតទេអីពួកយើងស្មានថាអ្នកគិតខ្លីបើពីខាងនោះមើលទៅដូចពិតលេខគឺអ្នកធ្វើឲ្យស្រាវជ្រាបរហូតដឹងថាចៅហ្វាងមិនអីទើបសុងលីងធូរទ្រូងបានគាត់ប្រញាប់ពាក់ស្បែកជើងរួចក៏ចាក់ចេញទៅជាមួយសុងលូចៅហ្វាងទទួលបានសារពីលូណាមុនគេងនាងសួរថា3ថ្ងៃបានកន្លងផុតហើយតើគាត់ចេញពីផ្ទះសុងលីងតាមសន្យាទេចៅហ្វាងមិនដឹងគួរឆ្លើយតបបែបណាថ្ងៃបន្ទាប់ជួបលូណាបញ្ជាក់ចំហមិនចង់ផ្លាស់ទៅលូណាភ្ញាក់ផ្អើលកុំធ្វើពុតអីពេកបើអ្នកចង់ប្រជែងស្នេហ៍ខ្ញុំខ្ញុំរីករាយនឹងទទួលគាត់ថាមិនចង់ប្រជែងស្នេហ៍លូណាទេចង់ផ្ដោតលើការងារជាមួយសុងលីងត្រឹមមិត្តត្រឹមម្ចាស់ផ្ទះនិងអ្នកជួលលូណាថាចៅហ្វាងនៅតែពុតត្បុតចៅហ្វាងនិយាយអស់ហើយបើគេមិនជឿគាត់គ្មានជំរឿទេស៊ូយូសាននាយកប្រតិបត្តិបៃសៃចាត់ទុកសុងលីងជាគូប្រកួតដឹងសុងលីងរៀបចំប្រកួតរចនាគាត់ចង់ចូលរួមវ៉ាងហ៊ឺណែនាំសុងលីងឲ្យប្រើលូណាលូណាបានសន្យាថាឲ្យតែសុងលីងបណ្ដេញចៅហ្វាងចេញនាងនឹងជួយគេបានកម្មវិធីសុងលីងមិនចង់បានបែបនេះទេវ៉ាងហ៊ឺគោរពការសម្រេចចិត្តលូណាមិនរងចាំសុងលីងនាងទៅញ៉ាំអាហារជួយគេបានកម្មវិធីធ្វើឲ្យសុងលីងជាប់បំណុលនាងទៀតក្រោយចប់អាហារសុងលីងថាកុំធ្វើបែបនេះជួយច្រើនខ្ញុំកាន់តែជំពាក់អ្នកធ្វើល្អដាក់ខ្ញុំទៅខ្ញុំមិនត្រូវការទទួលខុសត្រូវខ្ញុំគ្រាន់តែចង់បានក្តីស្រឡាញ់បន្តិចកុំឲ្យខ្ញុំមានទុកអីឡើយលូណាស្រវឹងក៏អបសុងលីងនាងទាមទារឲ្យគាត់សងគុណយប់នេះមិននឹកស្មានសោះអ្នកកាសែតលួចឆតទិដ្ឋភាពនេះបានរូបថតថប់គ្នាល្បីពេញបណ្ដាញសង្គមល្ងាចហួឈិនតុងទៅទទួលចៅហ្វាងពេលមកដល់ជាន់ក្រោមសុងលីងឃើញពីលើផ្ទះគាត់ចុះទៅក្រោមភ្លាមដោយច្រណែនគាត់សួរចៅហ្វាងថាហេតុអ្វីបានជាមកផងសួរថាហួឈិនតុងនរណាចៅហ្វាងណែនាំសុងលីងត្រឹមជាម្ចាស់ផ្ទះនាងចង់រក្សាគម្លាតពីគាត់ព្រឹកបន្ទាប់សុងលីងឲ្យរបស់សិនឌីសុងលូគឺកង់សម្រាប់ជិះបង្រៀនពួកគេជិះកង់តែគេវល់ភ្លេចខ្លួនធ្វើឲ្យប្អូនស្រីស្ទើរដួលអ្នកធ្វើអីហ្នឹងនាងហ្វាងថាសុងលីងធុញឃើញគាត់អស់រឿងនិយាយក៏នាងទៅផ្ទះខាងនេះហួឆឹងតុងបានណាត់ឈិនឈៀងសួរពីរឿងសុងលីនឈិនឈៀងឃើញគេតាមគ្វៀងហ្វាងពេលពួកគេនិយាយផ្អែមល្ហែមមិនចាប់អារម្មណ៍យីលីនគេឃើញអស់លីងហើយជាយីលីនយល់ច្រឡំគេប្រច័នខ្លាំងក្រោយមកឈៀងឃើញឡានយីលីនកំពុងតាមនាងខកសួរថាអ្នកឯណាគេបដិសេធមិនតាមឈិនឈៀងខឹងខ្លាំងទៅផ្ទះជើហ្វាងត្អូនត្អែនាងថាស៊ូយូលីនមិនទុកចិត្តនាងមិនយូរឈិនឈៀងក៏ស្នើសុំបែកជាមួយស៊ូយូលីនស៊ូយូលីនឆ្ងល់មិនដឹងខ្លួនខុសត្រង់ណាតាមអង្វរឈិនឈៀងយ៉ាងខ្លាំងតែឈិនឈៀងនៅតែរឹងមាំជឿថាពួកគេមិនសមគ្នាជើហ្វាងទៅតែរៀបចំគូម៉ូតមានអ្នកមកដល់អញ្ជើញគាត់មើលឃ្លាំងសម្លៀកបំពាក់ពេលឃើញម៉ូតថ្មីជើហ្វាងមានគំនិតខ្ញុំដឹងថាខ្ញុំនៅឆ្ងាយពីសុងលីងខ្ញុំខកចិត្តការរចនាខ្ញុំមិនល្អទេបច្ចេកទេសនៅខ្វះមិនចម្លែកទេដែលមើលងាយខ្ញុំខ្ញុំរចនាដោយខ្លួនឯងអះហោះចុះរឿងនេះវិញសុងលីងណែនាំរចនាតារានិករកុំប្រញាប់ជោគជ័យហ្វាងទទួលណែនាំតែគាត់មិនបោះបង់ការប្រកួតទេគាត់នៅតែលាក់តយប់ជ្រៅឆឹងតុងមកចាំគាត់ទៀតពេលចុះមកក្រោមក៏ត្រូវសុងលូជួបសុងលូសួរគណៈមានស្នេហាសុងលឹងឆ្លើយតបទាំងសម្ដីជូរចត់ឆឹងតុងមិនមែនជាសង្សារទេទឹកមុខគេច្រណែនខ្លាំង